ថ្ងៃនេះជះលុយ10000នាំកូនមកញ៉ាំអីនៅក្រៅម្ដងមើលងើបពីដេកឡើងយំម្នាក់ម្នាក់ទាចង់ញ៉ាំអីនៅក្រៅហើយប្រាប់ថាឃ្លានភីសាស្រាប់តែមកដល់ហ្នឹងភីសាគេអស់ចឹងអត់មានទេកំងប្រហិតរបស់គេហើយក៏មកបើកទូទឹកកកមើលនេះថាមានអីខ្លះនៅក្នុងទូហ្នឹងមានដូចជាបង្អែមចំហួយហើយចំហួយហ្នឹងគាត់មានដាក់សាច់ដូងមានដាក់សាច់ខ្នុរឆ្ងាញ់ណាស់ខ្ញុំចូលចិត្តណាហើយនេះគឺជាទឹកត្រចៀកកម្មបងប្អូនទឹកព្រិលត្រចៀកកម្មណាហើយបើនៅភ្នំពេញវិញមួយដប5000ប៉ុន្តែនៅតាមជនបទនេះមួយដបតែ2000រៀលទេបងប្អូនហើយហើយក្នុងទូហ្នឹងវាមានភេសជ្ជៈច្រើនទៀតមកហ្នឹងថាកម្រងហ្នឹងទិញភីសាញ៉ាំទេប៉ុន្តែដល់មកដល់ភីសាគាត់អស់ទៅអញ្ចឹងយើងក៏មកទិញប្រហិតអញ្ចឹងទៅហើយប្រហិតហ្នឹងគឺយើងទិញចំនួន5000រៀលលីគាត់កំពុងតែដាក់ជៀនប្រហិតហើយមើលទៅប្រហិតរបស់គាត់តំណងណាហើយឆ្ងាញ់ឆ្ងាញ់ទៀតដល់ហើយគាត់ប្រាប់ថាប្រហិតហ្នឹងគឺសិតតែរបស់ខ្មែរយើងអ្នកផលិតទាំងអស់អត់មានយកមកពីណាពីណីអ្នកចិត្តខាងអីទេហើយកន្លែងថាអង្គុយចាំប្រហិតរបស់គាត់ហ្នឹងឥឡូវមក review ពីហាងរបស់គាត់បន្តិចថាហាងរបស់គាត់ហ្នឹងស្អាតបែបម៉េចបងប្អូនហាងរបស់គាត់ហ្នឹងគឺគាត់មានដាំផ្កាមួយជួរនៅមុខផ្ទះគាត់អញ្ចឹងខ្ញុំសរសើរគាត់ណាគាត់បកកែរៀបចំផ្ទះគាត់ឲ្យស្អាតណាគាត់មានហាងលក់គាត់មកចំហៀងអញ្ចឹងទៅផ្ទះគាត់មកចំហៀងហើយនៅពីមុខផ្ទះហ្នឹងមានដាំផ្កាហើយកន្លែងនេះគាត់រៀបសួនហើយគាត់ដាក់មច្ឆាមានឈ្មោះកាហ្វេរបស់គាត់មានដាក់ជាថូផ្កាហើយកន្លែងនេះតុកគូស្នេហ៍អង្គុយនេះអ្នកណាមកញ៉ាំកាហ្វេអីមានគូអីមិនបាច់ចាំភ័យទេមានគូស្នេហ៍ហ្នឹងមកអង្គុយជាក់ជាក់ក្រោមដើមឈើអីអញ្ចឹងមើលទៅក្រោមដើមឈើទៅដឹងត្រជាក់លហឹមហ្មងបែបស្រុកស្រែអ្នកណាដែល stress អីហ្នឹងមកអង្គុយញ៉ាំនៅនេះគឺវា refresh ល្អហ្មងឥឡូវហ្នឹង review សុកសុកហ្នឹងអ្នកលោកគាត់ប្រាប់ថាអើយបើហិតឆ្អិនហើយមកមកមកញ៉ាំមកហើយបើកូនរបស់ខ្ញុំនេះតម្រាំតែបើហិតឆ្អិនហ្នឹងគឺគាត់ញ៉ាំទឹកត្រចៀកកម្មអស់មកដល់បាត់តាហើយហើយបើកូនពៅរបស់ខ្ញុំនេះគ្រាន់តែដាក់ប្រហិតមកភ្លាមហ្នឹងគឺស្ទុះយកផ្លែតមុនគេតែម្ដងកាន់មកចកមុនខ្លាចអាបងគេញ៉ាំអស់ប៉ុន្តែសម្រាប់អាបងនេះវិញគឺគេអត់ខ្វល់ពីប្រហិតប្រហែលទេខ្វល់តែពីទឹកត្រចៀកកម្មញ៉ាំឡើងអស់មកដបហើយពោះឡើងតឹងហើយហ្នឹងហើយឥឡូវនេះយើងមកលាយទឹកជ្រលក់ទឹកជ្រលក់របស់គាត់អត់មានអីច្រើនទេគឺមានតែទឹកសៀងទឹកម្ទេសហើយគាត់ថាទឹកសៀងទឹកម្ទេសហ្នឹងក៏របស់ខ្មែររបស់យើងដែរគាត់អត់មានទិញរបស់គេអីអ្នកចិត្តខាងអីមកប្រើអីទេឥឡូវនេះយើងកូរទឹកជ្រលក់ឲ្យវាចូលគ្នាអញ្ចឹងមកយើងចុចប្រហិតអញ្ចឹងមកហើយថែមត្រសក់មកចំណិតទៀតមកអូយរត់តែឆ្ងាញ់ the best ហ្មងណាកន្លែងរបស់គាត់ណាខ្ញុំចូលញ៉ាំតែរហូតហ្នឹងខ្ញុំមិនដែលទៅញ៉ាំកន្លែងណាក្រៅពីកន្លែងគាត់ហ្នឹងទេព្រោះដោយសារកន្លែងគាត់មានអនាម័យល្អហើយរបស់គាត់ធ្វើដូចជាបុកល្ហុងដូចជាភីសាអីហ្នឹងគឺញ៉ាំឆ្ងាញ់ណាបងប្អូនតែមកមើលកូនពៅខ្ញុំបង្អួតម្ដងនេះកូនពៅខ្ញុំនេះឃើញកាមេរ៉ាអត់បានទេឲ្យតែឃើញកាមេរ៉ាហ្នឹងគឺទៀមទាចូលជាមួយនឹងម៉ាម៉ាក់ដែរហើយហើយគេញ៉ាំផងគេអួតផងគេថាឆ្ងាញ់ណាស់គេឲ្យមេដៃផងជុលគ្នាផងអូយថាឆ្ងាញ់ហើយឆ្ងាញ់ជាតិអីជាតិហើយរីឯពន្លឺវិញនេះគឺអត់ខ្វល់ពីប្រហិតប្រហែលទេគឺខ្វល់តែទឹកត្រចៀកកម្មនឹងឯងគោះហើយញ៉ាំតអស់គោះកដងផ្ទិញកដងកាប់ពេញតអស់សល់មួយមួយគ្រាប់ហ្នឹងក៏អត់មានទុកដែរខ្វេះតតអស់អត់ខ្វល់ពីរឿងប្រហិតទេណាញ៉ាំអីញ៉ាំទៅសំខាន់អូនញ៉ាំទឹកត្រចៀកកម្មអស់ម្ដងហើយអូនលែងខ្វល់ហើយអូនឆ្អែពោះហើយហើយដល់ពេលគិតលុយទៅគឺអត់មានអស់ច្រើនទេបងប្អូនហើយដោយសារតែទឹកត្រចៀកកម្មខ្ញុំយកអស់6ដបអញ្ចឹងវាស្មើនឹង12000ប្រហិត5000ទៀតអញ្ចឹងវាអស់17000រៀលញ៉ាំឆ្អែតជនបទយើងចំណាយអស់តែ12000 20000ទេហ្នឹងនាំកូនមកញ៉ាំឯហ្នឹងគឺញ៉ាំឆ្អែតហ្មងបាច់អស់ច្រើននេះទេហើយវីដេអូខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនដែលបានតាមដានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតដល់ចប់អរគុណជំរាបលា bye bye.